នៅថ្ងៃនេះផងដែរគឺខ្ញុំសូមលើកយកអត្ថបទមួយតាក់ទងមួយរឿងហេតុអីបានគេឆ្កែមើលឃើញខ្មោចណាបងប្អូនអញ្ចឹងសម្រាប់អត្ថបទនេះដែរខ្ញុំសូមអានជូនទៅអស់លោកអ្នកស្ដាប់ទាំងអស់គ្នាពួកខ្ញុំធ្លាប់បានឮឪពុកម្ដាយរបស់ខ្ញុំគាត់បាននិទានប្រាប់ខ្ញុំថាបើឮឆ្កែលូឬក៏ព្រុសនៅពេលកណ្ដាលអាធ្រាត្រហ្នឹងគឺអ្នកភូមិណាក៏ដោយគឺដឹងតែនាំគ្នាកុំឲ្យចេញក្រៅនៅក្នុងកំឡុងពេលដែលឆ្កែវាព្រុសហ្នឹងពីព្រោះពុំសូវមានមនុស្សកកនៅក្នុងពេលយប់នោះទេដោយសារតែស្រុកភូមិក៏ដូចជាទីកន្លែងផ្សេងទៀតដែលពេលខ្លះគឺកើតមាននៅជំងឺពុំសូវបានសេចក្តីសុខទេដោយសារតែវាជារឿងមួយដែលចិត្តតំណាល់តគ្នាមកណាបងប្អូនអញ្ចឹងត្បិតខ្មោចបិសាចវាដើររាតត្បាតធ្វើឲ្យមនុស្សឈឺចាប់សឹងតែគ្រប់គ្នាពីព្រោះឆ្កែអាចមើលមានសមត្ថភាពមើលឃើញខ្មោចណាបងប្អូនអញ្ចឹងដំណើរចាស់ចាស់ថាឆ្កែមើលឃើញខ្មោចនោះគឺអាស្រ័យដោយសារតែរឿងដើមថាយូរយារណាមកហើយគឺមានបរិម្នាក់ដើរទៅមើលគេលៀងមេមត់ប៉ុន្តែមិនបានប្រកាសឈ្មោះថាបរិះនោះដើរក្បែរដីទូលមួយដែលមានព្រៃសុបត្រុបណាអញ្ចឹងគេកន្លែងហ្នឹងហើយដែលគេកប់ខ្មោចកប់ខ្មោចនៅក្នុងព្រៃនោះជាច្រើនហើយលុះទៅដល់ទន្ទឹមទៅដល់គៀនព្រៃនោះគឺមានខ្មោចស្រែកហៅគាត់ថាពូពូផ្ដាំទៅប្រាប់ប្រពន្ធខ្ញុំឲ្យម្នេះផងបរិះនោះមិនចេះខ្លាចខ្មោចនោះទេគាត់ដឹងថាខ្មោចហៅប៉ិណ្ណាគាត់ធ្វើប្រងើយហើយឆ្លើយទៅវិញថាប្រពន្ធឯងនៅឯណាខ្មោចឆ្លើយទៅវិញថាប្រពន្ធខ្ញុំនៅឯផ្ទះលៀងអរិយឯណោះបរោះឮហើយសួរទៅវិញថាចុះឯងឲ្យអញប្រាប់មិនបានបើអញមើលប្រពន្ធឯងមិនឃើញផងនោះក្នុងពេលនោះខ្មោចក៏ឲ្យប្រទីលប្រហោងគឺជាថ្នាំសម្រាប់មើលខ្មោចឃើញទាំងអស់ខ្មោចឲ្យប្រទៀលនោះទៅហើយប្រាប់ទាំងឈ្មោះប្រពន្ធវាផងបរោះនោះកាលបើបានប្រទៀលប្រហោងនោះហើយមើលឃើញខ្មោចនៅពេញតែព្រៃគាត់តែងតែចេះតែដើរទៅគឺគ្មានភិតភ័យខ្លាចអ្វីឡើយគាត់ដើរទៅតម្រង់ទៅផ្ទះដែលគេលៀងអរិយលុះដល់ផ្ទះនោះគាត់ឃើញខ្មោចស្រីស្រីកំពុងតែស៊ីសំណែនដែលគេសែននៅពេលពីពេញកន្លែងហ្នឹងជាច្រើនហើយបរោះនោះស្រែកហៅទៅតាមឈ្មោះដែលប្តីវាបានផ្ដាំមកហើយបោយដៃហៅពីចម្ងាយចំពីមុខហើយនិយាយថាប្តីហងឲ្យទៅឲ្យឆាប់ព្រោះកូនយំខ្លាំងណាស់ខ្មោចនឹកឆ្ងល់ណាស់មិនក៏បរោះនោះមើលឃើញអញទើបដើរសំដៅហើយសួរថាចុះអ្នកឯងមិនបានមើលឃើញអញឃើញបរោះនោះក៏បង្ហាញប្រទីលប្រហោងហើយឆ្លើយថា
នេះប្រទាលដែលប្តីហងឲ្យអញបានអញមើលឃើញខ្មោចនោះគ្រាន់តែឃើញប្រទាលភ្លាមស្ទុះទៅដណ្ដើមយកប៉ុន្តែបរោះគំព្រមឲ្យក៏មានការប្រវាយប្រតប់គ្នាដណ្ដើមប្រទាលប្រហោងនោះបរោះតែងតែស្រែកហៅឲ្យគេឯងជួយប៉ុន្តែគ្មានអ្នកណាមើលឃើញដោយសារតែការប្រយុទ្ធជាមួយនឹងនណាសោះតែឃើញស្ទុះស្ទាតែម្នាក់ឯងម្លោះហើយអ្នកដែលគេនឹងគេឆ្ងល់ហើយហេតុអីបានជានាំគ្នាទៅជាស្រងំភាំងរកជួយមិនកើតលុះត្រាលុះប្រត្រាយបតប់អស់មួយសន្ទុះធំបរោះក៏សាយដៃរបូតប្រទាលនោះពីដៃទៅឲ្យខ្មោចស្ទុះប្រងមករឹសយកតែពេលនោះឆ្កែឃើញភ្លៀមក៏ស្ទុះផ្លែតមកប្របាក់លេបចូលទៅក្នុងពោះបាត់ទៅហើយហេតុនេះហើយបានជាឆ្កែមើលឃើញខ្មោចសារតែមានរឿងនិទានយ៉ាងនេះបានមានជំនឿថាឆ្កែវាមានមើលឃើញខ្មោចបើឆ្កែព្រុសលូនៅក្នុងពេលយប់ព្រោះវាឃើញខ្មោចដើរមួយវិញទៀតមានមនុស្សច្រើនណាស់ដែលនៅជឿជាក់ហើយខំស្វែងរកប្រទាលប្រហោងដើម្បីយកមកប្រើការស័ក្តិសិទ្ធិផ្សេងៗ